មន្ទីរអប់រំ លោកមន្ត្រីអប់រំទេមន្ទីរកសិកម្មលោកខាងផ្នែកនេសាទបានឡើងពិសេសម៉ាស៊ីនសាបងបាទសូមម្ចាស់កណោតដែលអូសប្រទីបនីមួយៗជួយប្រឆេះម៉ាស៊ីននៅលើប្រទីបបាទបាទជួយប្រឆេះម៉ាស៊ីននៅលើប្រទីបដើម្បីយើងសាកល្បងតើវាដំណើរការឬអត់ហើយជួយគ្រប់គ្រងមើលសាំងផងតើគ្រប់គ្រាន់អត់បើអត់មានទេជួយផ្ដល់ព័ត៌មានឲ្យគណៈកម្មការយើងដឹង អេមកជួយប្រឆេះវិញមក តាំងកំពេចទឹកដាក់លើមក បាទបាទអត់យើងកុំត្រូលសាកមកជួយប្រឆេះទេ បាទចាស់ទូកមន្ទីរកសិកម្មរដ្ឋាភិបាលនិងនេសាទជួយប្រឆេះ សិនបាទ ចោលបាទជួយប្រឆេះចោលប្រហែលជា10នាទីសិនណាបាទដើម្បីឲ្យគណៈកម្មការហើយនិងអ្នកបច្ចេកទេសក៏បានមើលបច្ចេកទេសភ្លើង ការអភិវឌ្ឍប្រទេសជាតិមានត្រូវជាអំណាចដ៏សំខាន់ដែលកងទ័ពយកចិត្តទុកដាក់បង្ខំចលនាប្រឡងប្រឡែងក្រោមបន្ទិញឡត់ខ្លីថាធ្វើស្រែទឹកធ្វើទឹកមិនបាយអក្សរកាត់ខខបមានន័យថាកងយុទ្ធពលខេមរៈភូមិន្ទនិងសង្គ្រាមរុកជាសញ្ញាកងយុទ្ធពលខេមរៈភូមិន្ទមានចារិកនៃពោះកងឯកភាពខាយតំបន់ប្រតិបត្តិការសង្គ្រាមកំពង់ធំយុទ្ធភូមិភាគទី1នៅអង្គសំខាងរូបសញ្ញាកងយុទ្ធពលខេមរៈភូមិន្ទមានទង់សំខាន់ចំនួន3គឺទង់ជាតិទង់សាសនាទង់ព្រះមហាក្សត្រតែបញ្ជាក់ថាកងយុទ្ធពលខេមរៈភូមិន្ទបដិញ្ញាស្មោះត្រង់ បាទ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 កុំឲ្យកុំឲ្យ នៅរាជរដ្ឋា អត់ចូល ភិបាល មកក្បែរគ្នាបាទសូមសូមពន្យល់ឲ្យស្គាល់ទៅបាទយើងជៀសវាងនៅហានិភ័យកើតឡើងបាទប្រទេសឥណ្ឌាបាទជាប្រទេសរបស់កងរាជអាវុធហត្ថ នោះយើងអត់ទី3 ក្រោយឆ្នាំ1979កងរាជអាវុធត្រូវបានបង្កើតឡើងសារជាថ្មីតាមអនុក្រឹត្យលេខ77ចុះថ្ងៃទី14ខែកក្កដាឆ្នាំ1993កងរាជអាវុធហត្ថ ណានេះមកយើង កងរាជអាវុធហត្ថបច្ចុប្បន្នកងរាជអាវុធហត្ថដឹកនាំបញ្ជាផ្ទាល់ដោយឯកឧត្តមឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថផ្ទៃប្រទេសរូបសញ្ញាកងរាជអាវុធហត្ថរូបព្រះខ័នតំណាងឲ្យអ្នកការពារច្បាប់រូបអហតំណាងឲ្យកងរាជអាវុធហត្ថ រូបកោស្រីតំណាងឲ្យភេទផលកសិកម្មរូបបាក់សីតំណាងឲ្យកងទ័ពជើងអាកាសរូបលំពងតំណាងឲ្យកងទ័ពជើងទូកនិងរូបយុទ្ធការតំណាងឲ្យកងទ័ពជើងទឹក ជាបន្តគឺជាប្រទេសរបស់រដ្ឋបាលក្រុងភ្នំពេញដែរនិមិត្តសញ្ញាមានតម្រូវចលនាពេលកំពុងធំនិងស្ទឹងសែនទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាអត្ថន័យ បាទបងប្អូនរបស់យើងបាទសូម អលឿនឬ សូមសូមប្រុងប្រយ័ត្នតិចបាទសូមសូមប្រុងប្រយ័ត្នតិចចំពោះចំពោះការដឹកកូនបាទ លូតលាស់ ចំពោះការដឹកកូនសូមប្រយ័ត្នតិចកុំឲ្យនៅក្បែរគ្នាបាទ តំណាងឲ្យទឹកដីទូលំទូលាយទឹកដំប្រកបដោយធម្មជាតិនិងសិល្បៈវប្បធម៌ពណ៌ក្រហមតំណាងឲ្យភាពអង្អាច ក្នុងការការពារនិងកសាងយុទ្ធភូមិពណ៌ទៅនេះគឺតំណាងឲ្យភាពតកហោហៀពីពេញស្រែច្រាប់នៅតែដីដ៏ផុតផង់ពណ៌សតំណាងឲ្យភាពស្មោះត្រង់បរិសុទ្ធក្នុងការដឹកនាំប្រកបដោយឧត្តមគតិ ប្រទេសជាបន្តគឺជាប្រទេសរបស់បាទសូមជម្រាបបាទសូមជាអត់លើកកូនទេកុំឲ្យលើកបាទលើកលើករបស់ទៅបាទគឺច្រើនសូមបងប្អូនយើងចូលរួមបើអត់ទៅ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 បាទយើងចូលរួមគ្នាកុំឲ្យលើកក្បាលគ្នាបាទអត់បាទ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 យ៉ាងនេះគេតាមបញ្ហាទៅលើអូទៅក្រោយរបស់នេះឪពុកបង្ហាញមុខវិជ្ជាទុករបស់យើងក៏ដូចជាការបង្ហាញនៅរឿងសម្គាល់ពណ៌ថោកថែជូនដល់ទស្សនិកជនទស្សនានៅក្នុងវិទ្យារបស់ប្រទេស ប្រទេសជាបន្តគឺជាប្រទេសរបស់រដ្ឋបាលស្រុកបារាយតែក្នុងផងដែរយើងឃើញថាមានព័ត៌មានដោយរងព្រះខ័នពោលមានចរិតចាស់និងអក្សរមានពណ៌មាសពណ៌ខៀវពណ៌ក្រហមពណ៌សពណ៌ផ្ទៃមេឃរួមជាមួយនឹងរូបប្រាសាទខ្នាតយំរូបប្រព័ន្ធធារាសាស្ត្រកិនជីនិត ដែលសូមគោរពជម្រាបជូនដល់ប្រជាពលរដ្ឋបងប្អូនបើអត់ទៅទៅទៅកុំឲ្យទៅបាទ នេះគឺសពរបស់ការ យើងមានរឿងច្រើនតាមរឿងច្រើនទៅទៅឲ្យលោកទៅទៅដល់លោកជំទាវលោកស្រីលោកបញ្ញាទុទុជនទីគោរពនឹងទីមេត្រីប្រទេសបានបណ្ដែតខ្លួនជាបន្តបន្ទាប់នេះគឺជាប្រទេសរបស់រដ្ឋបាលស្រុកសន្ទុករដ្ឋបាលស្រុកសន្ទុក គេបង្ហោះគោបង្ហោះអីទៅមើលអី តំណាងឲ្យបតអនុវត្តទុកផងបាទបាទកូនខ្ញុំហើយយកទៅទៀតទៅមកទីស្រ័យតំណាងទៅទៀតបាទអត់ទៅទៅទៀតបាទ ប្រទេសជាបន្តគឺជា តំណាងទៅបាទបាទតំណាងទៅបាទខំទៅ រដ្ឋបាលស្រុកកំពង់ស្វាយ ទីស្រ័យបាទទីស្រ័យ បងក្រពើស្រុកកំពង់ស្វាយអ្វីដែលជាតំណាងឲ្យស្រុកនោះគឺដើមដៃកំពង់ស្វាយគឺសំដៅទៅដល់ភពទ្រព្យឬធនធាននិងស្នាដៃដ៏ពិសិដ្ឋក្នុងការផលិតដើមរបស់ជនជាតិគួយដែលរស់នៅក្នុងខេត្តក៏ដូចជាស្រុកកំពង់ស្វាយកាលពីជំនាន់មុនព្រមនៅសម័យអាណានិគមគឺជាស្រុកខេត្តមួយដែលស្ថិតនៅចន្លោះនៃរដ្ឋបាលខេត្តដែលមានទីតាំងលំភាពទឹកដីធំទូលំទូលាយ ឯកឧត្តមលោកជំទាវលោកលោកស្រីប្រទេសដែលកំពុងតែមុខវិជ្ជារបស់យើងគឺជាប្រទេសរបស់រដ្ឋបាលកម្ពុជារបស់រដ្ឋបាលកម្ពុជាវាជាសម្រាប់បានរចនាទម្រង់ប្រទេសតុបតែងមកជាធម្មតាសម្រាប់ពិធីបុណ្យទាននានាដែលមានលក្ខណៈសម្គាល់និងនិមិត្តតំណាងឲ្យរដ្ឋបាលកម្ពុជាការរចនានេះមានលំនាំជាក្បួនបាច់រចនាបថខ្មែរពីបុរាណដែលមានប្រើប្រាស់ពីពណ៌មាសពណ៌លឿងពណ៌បៃតងផ្កាឈូកពណ៌ក្រហមនិងបង្ហាញពីភាពរុងរឿងស្រស់ត្រកាលបំព្រងបញ្ជាក់ពីអត្តសញ្ញាណជាតិ ប្រទេសជាបន្តគឺជាប្រទេសរបស់រដ្ឋបាលចាស្រុកអសាបារាំងរូបភាពនេះត្រូវបានរចនាឡើងជាទម្រង់ប្រទេសឬផ្ទាំងតុបតែងដែលមានលក្ខណៈសម្គាល់និងនិមិត្តរូបតំណាងឲ្យរដ្ឋបាលស្រុកប្រាសាទបាឡាំងការរច បាទ នា សូមបងប្អូនបានទៅដល់ទៅមហាកូនទៀតបាទបងប្អូនសមាជិកមិត្តផង ក្រហម បាទហើយតាមទុកជាស្រ័យ បៃតងផ្កាឈូកដែលបង្ហាញពីភាពរុងរឿងស្រស់បំព្រងនិង ឆេះកន្លែងរីលើ បងប្អូនខាងនេះបងប្អូនយើងមានប្រទេសទៅរបស់ថៃរដ្ឋបាលស្រុកប្រាសាទសំបូររូបភាពនេះតំណាងរចនាឡើងជាទម្រង់ប្រទេសនិងទាំងតុបតែងជាធម្មតាសម្រាប់ពិធីបុណ្យនានាដែលសម្បូរលក្ខណៈនិងនិមិត្តតំណាងឲ្យរដ្ឋបាលស្រុកប្រាសាទសំបូរការរចនាមានទំនងតាមក្បាច់រចនាបថបុរាណមានប្រើប្រាស់ពណ៌មាសពណ៌លឿងពណ៌បៃតងការជួបដែលបង្ហាញពីភាពរុងរឿងស្រស់ត្រឹមបំព្រងនិងបញ្ជាក់ពីអត្តសញ្ញាណរបស់ខ្មែរ ទីបន្តគឺជាប្រទេសរបស់រដ្ឋបាលស្រុកសណ្ដានដែលមានរាងមូលដែលមានអក្សររដ្ឋបាលស្រុកសណ្ដានអបចាអបខាងក្រោមផ្ទៃរង្វង់មានពណ៌មាសដោយមានពងដែលមានពណ៌ក្រហមខៀវក្នុងនោះពណ៌នីមួយៗមានអត្ថន័យពណ៌ខៀវតំណាងឲ្យទឹកដីទូលំទូលាយទឹកដំប្រកបដោយធម្មជាតិនិងសម្បត្តិវប្បធម៌ពណ៌ក្រហមតំណាងឲ្យភាពអង្អាត បាទសូមគុំអាអាដល់កូនទៅបាទ ទឹកដី អាដល់កូនទៅយើងមានចូលដល់ទៅខាងមុខទៀតបាទគុំអាទៅ ប្រកបដោយឧត្តមគតិនិងមនសិការ។ ប្រជុំនៅខាងមុខវេទិកាកិត្តិយសយើងផងដែរគឺជាប្រធានរបស់ពន្ធនាគារខេត្តកំពង់ធំប្រទេសដែលកំពុងបណ្ដែតខ្លួនបន្សំបន្សំនេះគឺជាប្រទេសរបស់ពន្ធនាគារខេត្តកំពង់ធំដោយបានដល់នឹងតាមមុខវេទិកាកិត្តិយសនិងមុខទស្សនិកជនគឺជាប្រទេសរបស់ពន្ធនាគារខេត្តកំពង់ធំប្រទេសរបស់អង្គភាពពន្ធនាគារខេត្តកំពង់ធំមានបណ្ដោយប្រវែង1ម៉ែត្រ8នៅបានរៀបចំតុបតែងលម្អជានិមិត្តសញ្ញាសម្គាល់ពន្ធនាគារខេត្តកំពង់ធំ ជាបន្តគឺជាប្រទេសរបស់មន្ទីរអប់រំយុវជននិងកីឡាខេត្តកំពង់ធំដែលបង្ហាញវត្តមាននៅមុខនៅវេទិកាដែលនៅក្នុងនោះគឺបានបង្ហាញនៅបេសកកម្មដឹកនាំគ្រប់គ្រងនិងអភិវឌ្ឍវិស័យអប់រំយុវជននិងកីឡានៅក្នុងខេត្តកំពង់ធំតែតាមទៅនឹងកម្រិតការអភិវឌ្ឍសេដ្ឋកិច្ចសង្គមវប្បធម៌នៅកម្ពុជានិងការរីកចម្រើនក្នុងតំបន់និងសកលលោកមន្ទីរអប់រំយុវជននិងកីឡាខេត្តកំពង់ធំបានលើកទឹកចិត្តអនុវត្តយុទ្ធនាការកំណត់ ព្រៃគុយនេះយក ដំណាក់កាលទី1 វត្តអី វ វត្តអីរពលពី ប្រទេសរបស់មន្ទីរការរុក្ខាប្រមាណលក្ខណៈសម្គាល់លើវិស័យការងារស្នូលទាំង8ទាំង3របស់ខ្លួនវិស័យកសិកម្មត្រូវបានតំណាងដោយដើមជ្រៅនិងផលដំណាំផ្សេងៗបង្ហាញពីការផលិតស្បៀងនិងការលើកកម្ពស់កសិករនិងសុខនិងសុខនិងសន្តិសុខស្បៀងនៅក្នុងប្រទេសកម្ពុជា បើនេះបាត់ជាងអស់លិចហើយបើរត់ទៅឡើងទឹកឡើងដល់ដល់នេះឡើងក្រង មិនដីអាគ្នា ជាងទៅកោនេះមកជាងមកចោលទៅកោជាងមកកោ បាទសូមមានការប្រុងប្រយ័ត្នបងប្អូនដែលយើងដក ធ្លាក់នៅនឹងមានបាន យើង ផង អ្នក